ហ្នឹងហើយអ្នកនរគ្នាឥឡូវមានព័ត៌មានថ្មីមួយទៀតហើយគឺខឹងប្រពន្ធសុំលេងលះដុតផ្ទះឪពុកក្មេកឆេះអស់ទាំងស្រុងខេត្តមន្ទីរមានជ័យខឹងប្រពន្ធសុំលេងលះបុរសជាប្តីបានដុតផ្ទះឪពុកបណ្ដាលឲ្យឆេះអស់ទាំងស្រុងនិងសម្ភារៈអស់ជាង100,000បាតត្រូវកម្លាំងឃាត់ខ្លួននៅរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2025ស្ថិតនៅភូមិទួលប្រាសាទសង្កាត់ក្រុងប៉ោយប៉ែត។ នាយប៉ុស្តិ៍នគរបាលសង្កាត់ប៉ោយប៉ែតបានឲ្យដឹងទៀតថាក្រោយពីអគ្គិភ័យឆាបឆេះផ្ទះកម្លាំងសមត្ថកិច្ចចុះអន្តរាគមន៍ពន្លត់ដែររថយន្តពន្លត់អគ្គិភ័យបានបាញ់ពន្លត់មិនរាលដាលឆេះដល់ផ្ទះអ្នកជិតខាងតែអគ្គិភ័យបានឆាបឆេះផ្ទះមួយខ្នងទាំងស្រុងនិងសម្ភារៈហើយកម្លាំងសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យម្នាក់ដែលជាអ្នកបង្កដុតផ្ទះមានឈ្មោះជុំរតនាភេទប្រុសអាយុ31ឆ្នាំត្រូវជាកូនប្រសាម្ចាស់ផ្ទះ។ នាយប៉ុស្តិ៍នគរបាលបញ្ជាក់ថាក្រោយឃាត់ខ្លួនជនបង្កដែលដុតផ្ទះឆេះអស់ទាំងស្រុងនិងនាំយកទៅសាកសួរនៅប៉ុស្តិ៍នគរបាលសង្កាត់ប៉ោយប៉ែតបានសារភាពថាខ្លួនពិតជាបានដុតផ្ទះចោលព្រោះខឹងប្រពន្ធសុំលេងលះនៅពេលដែលឪពុកទៅធ្វើសន្តិសុខទៅយាមបាត់ហើយជ្រុះប្រកែកគ្នាជាមួយប្រពន្ធនៅផ្ទះ។ នាយប៉ុស្តិ៍បានបញ្ជាក់ថាម្ចាស់ផ្ទះឈ្មោះជុំចន្ទថនអាយុ61ឆ្នាំមុខរបរសន្តិសុខដែលត្រូវកូនបង្កើតខឹងប្រពន្ធសុំលេងលះដុតផ្ទះអស់មួយខ្នងទាំងស្រុងជាប្រភេទផ្ទះឈើលើថ្មក្រោមដែលមានទំហំ12ម៉ែត្រគុណ9ម៉ែត្រនិងរងការខូចខាតទ្រព្យសម្បត្តិក្នុងផ្ទះទាំងអស់ជាង100,000បាត។ ជនសង្ស័យដែលត្រូវជាកូនបង្កើតដុតផ្ទះឪពុកម្ដាយឆេះអស់ទាំងស្រុងនិងសម្ភារៈជាង100,000បាតក្រោយកម្លាំងជំនាញប៉ុស្តិ៍នគរបាលសង្កាត់ប៉ោយប៉ែតសាកសួរហើយត្រូវបានកសាងសំណុំរឿងអនុវត្តបន្តតាមនីតិវិធីច្បាប់។ ព័ត៌មាននេះដែរប្រភពពីកោះសន្តិភាពដេលី។